ឆ្នាំមុនល្បីថាចង់ក្លាយជាអង្គញាពេលនេះជើមត្រូវបានព្រះមហាក្សត្រប្រោសប្រទានគ្រឿងអិសរិយយសមួយបាត់តារាចម្រៀងដែលបានអភិវឌ្ឍខ្លួនពីតារាកំប្លែងលោកសុកមេសាហៅនេះជើមកាលពីឆ្នាំ2021កន្លងទៅនេះបានជួយធ្វើផ្លូវអ្នកភូមិនៅស្រុកកំណើតរបស់ខ្លួនស្ថិតក្នុងឃុំមហាឫស្សីស្រុកកងពិសីខេត្តកំពង់ស្ពឺការសម្រេចជួយធ្វើផ្លូវជូនអ្នកភូមិនេះកើតឡើងបន្ទាប់ពីអ្នកជើមបានទិញរថយន្តថ្មីសន្លាងមួយគ្រឿង Mac Ford Mustang ពណ៌លឿងហើយធ្វើពិធីជប់លៀងនៅស្រុកកំណើតក្រោមការចូលរួមពីតារាល្បីៗមួយចំនួនដូចជានីក្រូចស្រីអ៊ីតអ្នកនាងសេងសុខឃីមជាដើមក្នុងការជួយធ្វើផ្លូវនេះនាយជើមបានបញ្ជាក់កាលពីថ្ងៃទី31ខែមីនាឆ្នាំ2022ថាធ្វើបុណ្យទានរកបានជួយធ្វើផ្លូវជូនឃុំមហារិស័យយើងអរគុណដល់មេភូមិអរគុណមេឃុំដែលបានជួយស្រុកភូមិយើងហេងហេងតាមរយៈនេះមានការលើកឡើងថាអាយ៉ាចិត្តខ្លាចជាអកញាជើមហើយអញ្ចឹងបងប្អូនអាយ៉ាចិត្តខ្លាចជាអកញាជើមហើយអាយដលឃើញអញ្ចឹងខ្ញុំសប្បាយជំនួសធ្វើផ្លូវបានបនធំធេងណាស់បងជើមអរគុណទឹកចិត្តល្អអ្នកភូមិធ្វើដំណើរបានស្រួលអាយដលមកដល់ពេលនេះទោះជើមមិនទាន់ឡើងងារជាអកញាក៏ពិតមែនតែកាលពីថ្ងៃទី12ខែមករាឆ្នាំ2023កន្លងទៅនេះជើមត្រូវបានព្រះមហាក្សត្រប្រោសប្រទានគ្រឿងអិសរិយយសព្រះរាជាណាចក្រកម្ពុជាថ្នាក់ធិបតីគួរបញ្ជាក់ផងដែរថាគ្រឿងអិសរិយយសមនីសារភ័ណ្ឌសម្រាប់បំពាក់ជូនបុគ្គលដែលមានស្នាដៃនិងគុណបំណាច់ខ្ពស់បំផុតក្នុងវិស័យសិក្សាធិការអក្សរសាស្ត្រវិទ្យាសាស្ត្រវិចិត្រសិល្បៈសង្គមកិច្ចឬវិស័យផ្សេងៗទៀតដោយមេដាយមុនីសារភ័ណ្ឌមាន5ថ្នាក់ក្នុងនោះមានមហាស្រីវត្តមហាសេនាធិបតីសេនានិងអសរិទ្ធ